ាទជម្រាបសួរទាំងអស់គ្នាបាទដែលនេះគណៈកម្មាធិការជាតិទីចំកម្ពុជាបានបានកិច្ចប្រជុំសកលព្រឹត្តិការគូសការបោះឆ្នោតការស្រាវជ្រាវដំណើរការចែកបានព័ត៌មានរបស់ឆ្នោតសម្រាប់ការបោះឆ្នោតទីតាំងសមាជិកពីការទីមួយឆ្នាំ2023ក្រុមប្រតិភិមដែលនាំមកការកិច្ចអត្តចារោគជំនុំសម្បត្តិជាបឋមខ្ញុំបាទសូមគោរពឯកឧត្តមលោកស្រីលោកជំទាវទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពថ្ងៃនេះខ្ញុំមានសេចក្តីសំណោះរីករាយដើម្បីចូលរួមនៅក្នុងពិធីផ្សព្វផ្សាយស្តីអំពីការឃោសនាបោះឆ្នោតដែលតាក់ទិនទៅនឹងប្រធានបទ3ធំធំសំខាន់សម្រាប់ធ្វើការចែកអំលែកដល់អស់លោកស្រីដែលជាប្រធានអនុប្រធានកោធខបទាំងអស់ណាជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018ដែលប្រធានបទនេះគឺឧទ្ទេសនាមដោយលោកខនកែវណូប្រធាននាយកដ្ឋានព័ត៌មានចំណែកឯប្រធានបទទី2គឺសំដៅទៅលើការដាក់ការទទួលនិងការដោះស្រាយពាក្យបណ្ដឹងប្រធានបទនេះគឺឧទ្ទេសនាមដោយឯកឧត្តមកែវផល្លាទីប្រឹក្សាគយជបនឹងជាប្រធាននាយកដ្ឋានសេវាកម្មច្បាប់និងវិវាទកម្មចំណែកឯប្រធានបទទី3គឺសំដៅទៅលើការចែកបានព័ត៌មានដល់អ្នកបោះឆ្នោតជាចុងក្រោយនេះខ្ញុំបាទសូមគោរពថ្លែងអំណរគុណដល់ឯកឧត្តមអស់លោកស្រីទាំងអស់ដែលជាប្រធានអនុប្រធានគធខបដែលបានអញ្ជើញចូលរួមនៅក្នុងវគ្គផ្សព្វផ្សាយនាថ្ងៃនេះខ្ញុំសូមឲ្យឯកឧត្តមអស់លោកស្រីទាំងអស់មេត្តាយកចិត្តទុកដាក់ដើម្បីទទួលយកនៅបទបង្ហាញអំពីលោកគ្រូទាំង3រូបនៅពេលបន្តិចទៀតនេះជាទីបញ្ចប់ខ្ញុំបាទសូមប្រសិទ្ធិពរដល់ឯកឧត្តមអស់លោកស្រីជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយនិងសូមប្រកាសបើកកម្មវិធីកិច្ចប្រជុំផ្សព្វផ្សាយសម្រាប់ប្រធានអនុប្រធានកោធខបស្ដីអំពីការឃោសនាបោះឆ្នោតការដោះស្រាយបណ្ដឹងនិងការចែកបានព័ត៌មានអ្នកបោះឆ្នោតចាប់ពីពេលនេះតទៅសូមអរគុណបានជាដំបូងនេះខ្ញុំបានសូមគោរពឯកឧត្តមអស់លោកដែលជានាងអ្នកបញ្ញវាយអ្នកសកម្មការជាតិព្រមទាំងប្រធានគណៈកម្មការរៀបចំការបោះឆ្នោតទាំង25រាជធានីខេត្តបាទថ្ងៃនេះខ្ញុំមានឱកាសនឹងមកធ្វើបទបង្ហាញរយៈពេល1ម៉ោងមែនទែនទៅយើងគិតថាប្រធានបទនេះគឺបើយើងអ្នកធ្លាប់ប្រលូកនៅក្នុងការងាររបស់ឆ្នោតជាច្រើនឆ្នាំមកហើយបើគិតទៅណាជាង10តមកហើយហ្នឹងប្រធានបទហ្នឹងគឺនៅលើតែគំនិតដែលយើងចង់ចាំគេថាវាដូចគ្នាទេជាពិសេស
ការបោះឆ្នោតឃុំសង្កាត់ដែលទើបតែបញ្ចប់ទៅថ្មីថ្មីនេះចម្ពោះដែលពាក់ព័ន្ធទៅដល់ការឃោសនាបោះឆ្នោតនេះគឺវាមិនខុសគ្នាប្រមាណពីចម្ពោះឃោសនាបោះឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានេះទេជាកិច្ចបន្តនេះគឺនៅក្នុងចម្ពោះនៃការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាបាទហើយចូលដល់ដំណឹងហ្នឹងខ្ញុំសូមយើងមានមេតការធំធំបាទខ្ញុំបានសង្ខេបចូលមេតការធំធំដែលយើងដាក់នៅក្នុងសិភើណែនាំស្ដីការឃោសនាបោះឆ្នោតហ្នឹងវាមានទាំងអស់6បាទមាន6ដែលមានទី1បញ្ញត្តិទូទៅនៃការឃោសនាបោះឆ្នោតទី2សម្ភារៈអប់រំអ្នកបោះឆ្នោតទី3រូបភាពនិងសម្ភារៈឃោសនាផ្សព្វផ្សាយទី4កិច្ចសហការនិងភារកិច្ចរបស់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានរបស់រដ្ឋនគរបាលទី5បណ្ដឹងពាក់ព័ន្ធការឃោសនាបោះឆ្នោតហើយទី6គឺគោលការណ៍ពាក់ព័ន្ធទៅនឹងការឃោសនាបោះឆ្នោតបាទជាបន្តបាទសូមជម្រាបជូនដល់ការបាទទីប្រសាទឧបករណ៍ជាវិធានយុទ្ធសាស្ត្រសម្រាប់ស្វែងរកការបាទធ្វើបទបង្ហាញនឹងទីបាទទេវជីវការរបស់ស្វែងរកពាក់ព័ន្ធការបោះឆ្នោតជាការសមាជិកសភាជាគុណបាទសូមជម្រាបជូនហើយពាក្យបណ្ដឹងគឺធ្វើឡើងតាមទម្រង់របស់កជប1202ចំនួន4ច្បាប់បាទក្នុងករណីអ្នកបណ្ដឹងមកបណ្ដឹងផ្ទាល់មាត់ឬតាមទម្រង់ផ្សេងពីអាទម្រង់1202ត្រូវតែណែនាំគាត់ឲ្យបណ្ដឹងតាមទម្រង់របស់យើងបាទអញ្ចឹងសម្រាប់ការបោះឆ្នោតជាតាមសមាជិកប្រសិទ្ធភាពនេះយើងមានយន្តការ3ថ្នាក់ដូចគ្នាបង3ថ្នាក់ថ្នាក់ប៉ិចថ្នាក់កជបនិងក្រមប្រឹក្សាធម្មនុញ្ញយើង3ថ្នាក់ដែរប៉ុន្តែខុសគ្នាបាទប៉ិចគេហៅថាគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីខេត្តគណៈកម្មការជារៀបចំការបោះឆ្នោតនិងក្រមប្រឹក្សាធម្មនុញ្ញបាទបាទជាកិច្ចបន្តទៅបាទសូមគោរពជឿនដល់ទីកន្លែងការគោរពមានប្រសាសន៍សម្រាប់សម្ដែងការប្រាប់ផ្ញើទៅការប្រកាសបិទកិច្ចប្រជុំសព្វសារសូមគោរពជឿនជាបឋមខ្ញុំសូមគោរពអៃដាមអស់លោកអុកស្រីជាថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានជាប្រធានអនុប្រធានប្រធានលេខាធិការដ្ឋាននៃគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតសូមគោរពអៃដាមអស់លោកជាតំណាងឲ្យគណៈបច្ចុប្បន្នអង្គការមេរដ្ឋាភិបាលនិងវិរដ្ឋសភាតាមពិតទៅថ្ងៃនេះយើងមិនមែនជាការបើកវគ្គបដិសបដាលអីទេគ្រាន់តែជាការប្រជុំផ្សព្វផ្សាយអំពីនីតិវិធីនៃការឃោសនាបោះឆ្នោតអំពីការដាក់ការទទួលនិងការដោះស្រាយបណ្ដឹងក្នុងពេលឃោសនាបោះឆ្នោតនិងការចែកបានព័ត៌មានសម្រាប់អ្នកបោះឆ្នោតបើយើងប្រៀបធៀបជាមួយនឹងការបោះឆ្នោតមុនយើងឃើញថាមានការខុសគ្នាខ្លះដោយសារថាទី1ផ្អែកទៅលើច្បាប់ទី2ផ្អែកទៅលើបទពិសោធន៍ដែលយើងអនុវត្តបានល្អកន្លងមក
ក្នុងនេះខ្ញុំចង់រំលឹកឡើងវិញបន្តិចអំពីការឃោសនាបោះឆ្នោតការឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពពីលើកមុនយើងឃោសនា21ថ្ងៃឥឡូវនេះនៅសល់តែ14ថ្ងៃទេហើយការហែកក្បួនក៏មានការកំណត់ច្បាស់លាស់បើប្រៀបធៀបមុននឹងគឺអត់បានកំណត់ពីការហែកក្បួនយ៉ាងម៉េចហើយតម្រូវត្រង់ទ្រាយនៃការហែកក្បួនយ៉ាងម៉េចឥឡូវនេះយើងបានកែសម្រួលការងារអស់នេះដើម្បីឲ្យច្បាស់លាស់ក្នុងការអនុវត្តនៅក្នុងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិដែលភាគច្រើនយោងទៅនឹងការអនុវត្តទៅតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិវិធីនៃការបោះឆ្នោតនៃការឃោសនាបោះឆ្នោតដែលយើងបានសរសេរតាំងពី2008 2013អីហ្នឹងដែលយើងអនុវត្តបានល្អត្រូវបានលើកមកបញ្ចូលក្នុងច្បាប់បោះឆ្នោតតំណាងរាស្ត្រពីលើកមុនយើងចែកក្នុងនីតិវិធីទេឥឡូវនេះយកមកដាក់នៅក្នុងច្បាប់តែម្ដងជាពិសេសតាក់ទងនឹងមន្ត្រីរាជការដែលគាត់ត្រូវចូលដែលគាត់ចូលទៅក្នុងសកម្មភាពនៅក្នុងម៉ោងសម្រាប់គាត់អាចមានសិទ្ធិចូលរួមក្នុងការងារនយោបាយដែលទៅតាមសិទ្ធិផ្ទាល់របស់គាត់សិទ្ធិនយោបាយរបស់គាត់ចឹងទេចំណុចខ្លះហ្នឹងបានលើកដាក់ក្នុងច្បាប់ហើយដែលមានទម្ងន់មួយហើយវាបង្កការងាយស្រួលដល់យើងក្នុងការអនុវត្តក៏ដូចជាភាគីពាក់ព័ន្ធផ្សេងទៀតក្នុងការអនុវត្តនេះតកតងទៅនឹងការឃោសនាដោយឡែកតកតងនឹងការដាក់ការទទួលបណ្ដឹងបើយើងប្រៀបធៀបមួយបោះឆ្នោតមុនហ្នឹងក៏យើងបានរៀបចំបានច្បាស់លាស់ច្រើនជាងនៅក្នុងនីតិវិធីសម្រាប់ការអនុវត្តហើយរឿងមួយដែលយើងត្រូវយកចិត្តទុកដាក់អំពីការដាក់ការទទួលបណ្ដឹងការដោះស្រាយនឹងក្រមនឹងឲ្យបានច្បាស់លាស់ហ្នឹងព្រោះថាឥឡូវនេះឯកសារដែលយើងចេញនៅក្នុងការដោះស្រាយបណ្ដឹងមួយមួយនេះយើងដាក់ក្នុង website ទៀតណ៎អញ្ចឹងទេការរៀបចំឯកសារនេះត្រូវតែយកចិត្តទុកដាក់ឲ្យបានច្បាស់លាស់ណ៎មានមូលហេតុមានអីច្បាស់លាស់ជាពិសេសការសម្រេចរបស់គណៈកម្មការខេត្តរៀបចំការបោះឆ្នោតដែលពាក់ព័ន្ធនឹងបណ្ដឹងនេះខ្ញុំគ្រាន់តែរំលឹកតាមពីចំណុចខ្លះទេហើយអំពីការចែកបានព័ត៌មានពីមុនមកបោះឆ្នោតប្រសិទ្ធភាពបោះឆ្នោតអាសកលនេះយើងធ្វើជាលិខិតអញ្ជើញតែម្ដងផ្ញើទៅគណៈកម្មការឃុំរៀបចំការបោះឆ្នោតតែឥឡូវនេះយើងធ្វើជាទ្រង់ទ្រាយដូចជាបានព័ត៌មានដែលយើងចែកសម្រាប់ការបោះឆ្នោតជាសកលដែរតែយើងមិនលំបាកចែកដោយការបោះឆ្នោតជាសកលទេគឺយើងគ្រាន់តែផ្ញើណាទៅគណៈកម្មការឃុំរៀបចំការបោះឆ្នោតផ្ញើទៅសភាដើម្បីធ្វើការបែងចែកតែប៉ុណ្ណឹងបាទនេះខ្ញុំគ្រាន់តែរំលឹកឡើងវិញអ្វីដែលមានផ្សព្វផ្សាយព្រឹកនេះហើយអ្វីដែលមានការខុសគ្នាឬក៏មានការវិវត្តថ្មីបើប្រៀបធៀបជាមួយនឹងការអនុវត្តមុនហើយសម្រាប់ថ្ងៃនេះស្អីដែលខ្ញុំចង់ជម្រាបជូននឹងជាពិសេសអស់លោកលោកស្រីដែលជាលេខាធិការប្រធានគណៈកម្មការខេត្តរៀបចំការបោះឆ្នោតលេខាធិការឋាននៃគណៈកម្មការខេត្តរាជធានីខេត្តរៀបចំការបោះឆ្នោតនឹងគឺយើងត្រឡប់ទៅវិញយើងត្រូវធ្វើអីខ្លះការងារសំខាន់គឺយើងត្រូវផ្សព្វផ្សាយតកតូនការឃោសនាបោះឆ្នោតលើកនេះយើងគ្រាន់តែផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យគាត់អនុវត្តដើម្បីឲ្យភាគីពាក់ព័ន្ធទៅចូលរួមអនុវត្តអញ្ចឹងការផ្សព្វផ្សាយនេះត្រូវធ្វើឲ្យបានទាន់ពេលវេលាដែរដើម្បីគាត់យកទៅចាត់ចែងអនុវត្តបន្តទៅទៀតបាទចាត់ចែងអនុវត្តបន្តទៀតហើយទោះបីជាការងារនេះសម្រាប់ការបោះឆ្នោតប្រសិទ្ធភាពនោះវាមិនធំទូលាយដូចជាការងារបោះឆ្នោត
ាសកលក្តីក៏តែក៏មានសារៈសំខាន់ដែលយើងត្រូវយកចិត្តទុកដាក់ដែរព្រោះថានេះជាការកម្ដៅសាច់ដុំមួយដែរមុននឹងយើងចូលទៅការបោះឆ្នោតជាសកលនៅក្នុងខែ6បាទហើយទី2មានចំណុចមួយដែរតាក់ទងនឹងការប្រជុំប្រចាំសប្តាហ៍ពីបញ្ហាសន្តិសុខរបស់ឆ្នោតគឺយើងមានការសម្រួលគ្លៀមួយដែលថាការដឹកនាំប្រជុំសន្តិសុខប្រចាំសប្តាហ៍នៅខេត្តនេះគឺអញ្ជើញអភិបាលខេត្តចូលរួមឬតំណាងចូលរួមនឹងជាសហប្រធានដឹកនាំការប្រជុំគឺចង់និយាយថាសហប្រធានដឹកនាំការប្រជុំសម្រាប់តែការប្រជុំមិនមែនសហប្រធានដឹកនាំការងារសន្តិសុខសម្រាប់ការបោះឆ្នោតទាំងមូលទេព្រោះថាបទពិសោធន៍កន្លងមកនៅពេលប្រជុំនេះជួនកាលយើងបើនិយាយប្រៀបធៀបគណៈកម្មការខេត្តរៀបចំការបោះឆ្នោតយើងនោះឥឡូវនេះទោះបីឋានៈស្មើនឹងប្រធាននាយកដ្ឋានក៏ដោយក៏មិនតែនៅខេត្តគេគិតថាប្រធានទី1ទេអញ្ចឹងដល់ពេលមកដឹកនាំប្រជុំទៅប្រធានទី1ឬក៏ប្រធានពេជ្រខេត្តហ្នឹងដឹកនាំដល់ច िवा យខេត្តទៀតដល់អញ្ចឹងវាមានច िवा យខេត្តខ្លះក៏អត់អញ្ជើញមកទេអញ្ចឹងទេកាលណាអវត្តមានឬការមិនបានចូលរួមរបស់គាត់ឬក៏ឲ្យតំណាងណាក់តូចនៅខេត្តមកប្រជុំការងារសន្តិសុខមួយដែលមានតំណាងកងកម្លាំងហ្នឹងធំធំដែរហ្នឹងវាអត់សូវមានឥទ្ធិពលនេះហើយម្យ៉ាងទៀតអភិបាលខេត្តហ្នឹងគាត់ជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តទៀតអញ្ចឹងហើយបានដាក់កន្លែងនេះកោះច្បាប់សម្រាប់ថាដាក់ជាសហប្រធានដឹកនាំនៅប្រជុំដើម្បីមានប្រសិទ្ធភាពក្នុងការអនុវត្តអញ្ចឹងទេការរៀបចំប្រជុំបន្តនេះក៏សូមយកចិត្តទុកដាក់ណាយកចិត្តទុកដាក់ប្រជុំឲ្យបាននិយាយខ្លីផ្សព្វផ្សាយបានទូលំទូលាយព្រោះថាបោះឆ្នោតតូចមែនក៏យើងត្រូវការការពារសន្តិសុខសុវត្ថិភាពឲ្យបានល្អដែរមានបញ្ហាមួយចំនួនទៀតដែលខ្ញុំចង់ជម្រាបជូនដែរហើយយើងត្រូវយកចិត្តទុកដាក់ថាចំពោះមុខនេះការផ្ដល់សុពលភាពលើបញ្ជីបោះឆ្នោតប្រសិទ្ធភាពគឺកោះច្បងនឹងផ្ដល់សុពលភាពនៅថ្ងៃទី9ហើយក្រោយផ្ដល់សុពលភាពហ្នឹងគឺអាចមានករណីសុំផ្លាស់ប្ដូរតំណែងរាជក្នុងតំណែងឬក៏ផ្លាស់ប្ដូរសមាជិកក្រុមសាខុមកាត់ក្នុងតំណែងហ្នឹងបានទៀតក្នុងករណីដែលគាត់ស្លាប់អញ្ចឹងករណីនេះបើបានព័ត៌មានច្បាស់លាស់អីសូមបញ្ជូនឲ្យទាន់ពេលវេលាព្រោះថាអ្នកបោះឆ្នោតក្នុងការបោះឆ្នោតអាសកលនេះគឺមកសម្លេងមកគាត់ហ្នឹងមានតម្លៃណាស់ជួនកាលខុសគ្នាមកសម្លេងអីហ្នឹងអាចបាត់មកអាសនៈដែរតែអញ្ចឹងយើងអ្នកគ្រប់គ្រងការងារនៅថ្នាក់ខេត្តហ្នឹងក្នុងករណីមានបញ្ហាអត់នេះបើគេសួរពីនីតិវិធីអីគឺសូមជូនដំណឹងឲ្យបានលឿនហើយធ្វើឯកសារបានទាន់ពេលវេលាដើម្បីយើងផ្លាស់ប្ដូរហើយការងារមួយទៀតតកតងនឹងឈ្មោះតនន័យក្នុងបញ្ជីបោះឆ្នោតហើយទោះបីជាអ្នកបោះឆ្នោតនឹងជាតំណាងរាស្ត្រជាក្រុមសាខុមនិកាត់ដែលយើងកែសម្រួលតនន័យនឹងនឹងប្រមាណសាយទេយើងកែច្រើនដងតែខ្ញុំជឿថានៅតែមានបញ្ហាតែអញ្ចឹងទេចែកបានព័ត៌មានទៅបញ្ជីបោះឆ្នោតទៅសូមផ្ទៀងផ្ទាត់ឲ្យគាត់ផ្ទៀងផ្ទាត់មើលច្បាស់ហើយក្នុងករណីដែលឈ្មោះនឹងណាឈ្មោះនឹងមានបញ្ហាខ្លះគាត់អាចណាសូមលិខិតបញ្ជាក់អត្តសញ្ញាណដើម្បីបម្រើការបោះឆ្នោតប្រើប្រាស់បានតែអញ្ចឹងលិខិតសម្រាប់បោះឆ្នោតរបស់យើងមានតាំងអត្តសញ្ញាណបានជាខ្មែរមានទាំងលិខិតសម្គាល់របស់គាត់មានតាំងលិខិតបញ្ជាក់អត្តសញ្ញាណអញ្ចឹងសូមឲ្យត្រៀមលក្ខណៈនេះឲ្យបានច្បាស់ឲ្យបានទាន់ពេលវេលាសម្រាប់យកប្រើប្រាស់បោះឆ្នោតនៅក្នុងការបោះឆ្នោតយើងនេះដែរមានចំណុចមួយទៀតដែល
ការផ្សព្វផ្សាយលទ្ធផលបឋមនៃការបោះឆ្នោតអញ្ចឹងទេគឺថ្ងៃបោះឆ្នោតល្ងាចហ្នឹងរាប់ស្រុកឆ្នោតហើយបំពេញតម្រង1102ហើយនៅពេលហ្នឹងគណៈកម្មការខេត្តរៀបចំការបោះឆ្នោតដើរតួដូចជាប្រធានគណៈកម្មការឃុំរៀបចំការបោះឆ្នោតអញ្ចឹងតែអញ្ចឹងគឺបូកសរុបហើយបញ្ជូនឯកសារហ្នឹងគឺសូមណាតិចទៀតហ្នឹងខាងប្រតិបត្តិការនឹងណែនាំអំពីការថតតម្រង1102ឲ្យបញ្ជូនតាមអេលិចត្រូនិកមកកោជបដើម្បីយើងផ្សព្វផ្សាយនៅក្នុងគេហទំព័រកោជបនៅយុគនៃថ្ងៃបោះឆ្នោតនេះជាការរំលឹកដោយសារថាការបោះឆ្នោតឃុំកន្លងមកនេះយើងធ្វើបែបនេះគំតែដោយបោះឆ្នោតជាសកលយើងគ្រប់គ្រងអត់បានល្អទេហើយបទពិសោធន៍គឺបំពេញ1102នេះមន្ត្រីការឡាយបោះឆ្នោតយើងគឺឲ្យគណៈបកនយោបាយសញ្ញេមុនអ្នកបានខ្ញុំថាសញ្ញេមុនគឺសញ្ញេអាតម្រង1102ហើយបន្ទាប់មកបញ្ជូនមកឃុំថតយ៉ាងស្អាតផ្ញើមកកោជបោះអត់មានតិន្ន័យមួយទេឃើញតែសញ្ញេមកហើយវានិយាយខ្លីយើងថាបោះឆ្នោតឃុំយើងធ្វើដំបូងហើយយើងថាជាជោគជ័យមួយផ្នែកដែរក៏តែបានលទ្ធផលតិចណាស់1600ឃុំជាងគឺយើងបានតម្រង1102ហ្នឹងណាពីតែ600ឃុំទេអញ្ចឹងទេបើយើងនិយាយភាគរយតិចណាស់ណាភាគរយតិចណាស់ដែលអាចយកមកប្រើប្រាស់បានហើយបន្ទាប់មកបានយើងកែសម្រួលជាបន្តបន្ទាប់តែលទ្ធផលដែលគេចង់ឃើញគឺអាថ្ងៃបោះឆ្នោតនឹងឯងដែលលទ្ធផលនឹងចេញមកអញ្ចឹងទេបោះឆ្នោតប្រសិទ្ធភាពនេះគឺយើងចង់បានបែបនេះគឺសូមឲ្យបំពេញតម្រង1102នឹងឲ្យបានពេញលេញល្អត្រួតពិនិត្យមើលត្រឹមត្រូវហើយបញ្ជូនមកដើម្បីយើងថតចម្លងផ្ញើតាមទូរស័ព្ទឬក៏លើកក្រោយនេះអាចផ្ញើតាមអ៊ីមែលមកតែម្ដងដើម្បីកោជបោដាក់បញ្ចូលទៅក្នុងតម្រងផ្សព្វផ្សាយនៅក្នុង website ណាអញ្ចឹងរួមមកវិញគឺថាស្អីដែលខ្ញុំចង់រំលឹកទី1តាក់ទងទៅនឹងការផ្សព្វផ្សាយនៅពេលពាក់ព័ន្ធនឹងការឃោសនាទី2រំលឹកពីការងារដែលយើងត្រូវអនុវត្តទៅមុខទៀតហើយឬថាមានសំណួរមួយចំនួនខាងអាយដាមអស់លោកជាអ្នកផ្សព្វផ្សាយនឹងបានឆ្លើយហើយហើយមានសំណួរ2ដែលដាក់ឲ្យខ្ញុំនោះគឺចង់និយាយពីការផ្សព្វផ្សាយដល់ប្រើម៉ូតូកង់3បិទបដាចាក់មីក្រូអីម៉ូតូ2គ្រឿងធ្វើសកម្មភាពនឹងឃោសនារាល់ថ្ងៃចាត់ទុកជាការហែកក្បួនអត់ងាយទេឥឡូវនេះកាលណាគេសុំយើងគេសុំយើងហែកក្បួនគេដាក់កម្មវិធីរបស់គេហើយច្បាស់ហើយហែកក្បួនវាត្រូវមានស្អីខ្លះវាមានទាំងរូបភាពវាមានទាំងចំនួនតម្រងអីហើយបើសិនជាករណីដែលគេផ្សព្វផ្សាយបែបនេះម៉ូតូ2-3ហ្នឹងគេក៏ជួនដំណឹងយើងដែរអាហ្នឹងជាដំណឹងចောင်းនិយាយការផ្សព្វផ្សាយដំណឹងទេណាឃោសនាតែការផ្សព្វផ្សាយហ្នឹងមិនមែនហែកក្បួនទេអញ្ចឹងតែយើងមានតម្រងច្បាស់លាស់ហើយហើយសំខាន់គឺគេជួនដំណឹងមកយើងសុំច្បាប់មកយើងហើយក្នុងករណីគេមិនសុំទេយើងឃើញត្រង់ត្រីធំយើងអាចណាអាចខាត់សួរការងារនេះច្បាស់ឲ្យពេញឯកសារឲ្យបានត្រឹមត្រូវហើយការហែកក្បួនសម្រាប់ការឃោសនាបោះឆ្នោតប្រសិទ្ធភាពនេះវាមានតែ2ដងទេមួយម្ដុលណា2ដងមួយម្ដុលអញ្ចឹងទេវាខុសពីបោះឆ្នោតតំណាងរាស្ត្របោះឆ្នោតតំណាងរាស្ត្រយើងបើកទូលាយគឺហែក្បួននឹង4ដងក្នុងរាជធានីខេត្តក្រុងស្រុកខណ្ឌអញ្ចឹងទេគឺហែឆ្លងពីខេត្ត
អឺពីស្រុកមួយទៅស្រុកមួយគឺហែក្នុងក្របខណ្ឌរាជធានីខេត្តអញ្ចឹងអានឹងបាន4ដងតើបើហែក្នុងក្រុងក្នុងស្រុកក្នុងខណ្ឌមកក្រុងស្រុកខណ្ឌហ្នឹងហែបាន4ដងដែរនៅអញ្ចឹងច្រើននៅច្រើនហើយគ្រាន់ថាអ្វីទាំងអស់ហ្នឹងតាក់ទងនឹងការគាត់ជូនដំណឹងមកគណៈកម្មការខេត្តបើបោះឆ្នោតព្រឹទ្ធសភានេះជូនដំណឹងមកគណៈកម្មការខេត្តរៀបចំការបោះឆ្នោតហើយបោះឆ្នោតម្ដងទៀតគាត់ជូនដំណឹងទៅគណៈកម្មការឃុំរៀបចំការបោះឆ្នោតចំពោះសំណួរមួយទៀតតាក់ទងថ្ងៃសតាមច្បាប់ហ្នឹងគឺការឃោសនាទាំងអស់ត្រូវឈប់24ម៉ោងមុនថ្ងៃបោះឆ្នោតក៏តែបញ្ហា website គឺដូចជាគ្មានអ្នកណាគ្រប់គ្រងបានទេតែអញ្ចឹងទេនៅក្នុងអនុសាសន៍នេះគេសួរច្រើនដែរអនុសាសន៍ដែលតាក់ទងបំជានីតិវិធីសម្រាប់ការបោះឆ្នោតដំណាងរៀននេះខ្ញុំគ្រាន់តែជម្រាបថាគណៈបកមួយមួយគាត់មាន website គេហទំព័រផ្លូវការរបស់គាត់អញ្ចឹងស្អីដែលយើងចាប់អារម្មណ៍ហ្នឹងគឺតាក់ទងនឹងគេហទំព័រផ្លូវការតែព័ត៌មានផ្សេងផ្សេងនៅក្នុង website នេះយើងគ្រប់គ្រងអត់បានទេតែអញ្ចឹងទី1ជាវិធានការដែលកោជបោះធ្លាប់អនុវត្តមុនមកហ្នឹងគឺយើងពាវនាវសូមឲ្យភាគីពាក់ព័ន្ធសូមឲ្យសាធារណជនហ្នឹងយកចិត្តទុកដាក់សហការរក្សាថ្ងៃសនេះឲ្យបានល្អណាព្រោះថាច្បាប់ស្រុកយើងថ្ងៃមានថ្ងៃឈប់ឃោសនាមួយថ្ងៃតែស្រុកខ្លះគេឃោសនាដល់ថ្ងៃបោះឆ្នោតនៅមុខកាល័យបោះឆ្នោតហ្នឹងតែម្ដងអញ្ចឹងទេច្បាប់ស្រុកយើងអញ្ចឹងយើងអនុវត្តតាមហ្នឹងហើយកាល័យខ្លះដែលយើងធ្វើអត់បានណាយើងពាវនាវសូមឲ្យគេរួមសហការហើយឧទាហរណ៍មួយទៀតថាឲ្យឈប់24ម៉ោងមុនថ្ងៃបោះឆ្នោតហើយគិតនៅពេលណាឧទាហរណ៍មានអនុសាសន៍មួយសម្រាប់បោះឆ្នោតតំណាងរាស្ត្រនេះគេថា24ម៉ោងធ្វើអត់កើតទេព្រោះនៅក្នុងច្បាប់តដែលឲ្យឈប់24ម៉ោងមុនបោះឆ្នោតមុនថ្ងៃបោះឆ្នោតក៏ប៉ុន្តែឲ្យធ្វើសកម្មភាពយប់ត្រឹមម៉ោង10យប់ទេអញ្ចឹងវាបាត់របស់គេ2ម៉ោងមានអ្នកតវ៉ាអញ្ចឹងទៀតតែយើងកន្លងមកយើងដាក់អញ្ចឹងឈប់ម៉ោង10ហ្នឹងតាមពិតម៉ោង10គាត់ហែក្បួនថ្ងៃចុងក្រោយហ្នឹងគាត់ហែក្បួនហែអីហ្នឹងទៅគាត់អត់តន់ចប់ទេគាត់ម៉ោង10ហ្នឹងខាងសន្តិសុខហ្នឹងដើររំលឹកឲ្យគាត់ចប់ឲ្យបានមុនម៉ោង12អញ្ចឹងបទពិសោធន៍មានកន្លងមកហើយហើយកន្លែងខ្លះក៏យើងដោះស្រាយអត់បានទាំងស្រុងទេតែមានការយោគយល់និងការសម្របសម្រួលខ្លះដើម្បីដោះស្រាយការងារនេះហើយរឿងដែលសំខាន់ខ្ញុំនិយាយឡើងវិញរឿងសំខាន់ពេលឃោសនានេះគឺការពារសន្តិសុខតែប៉ុណ្ណឹងទេបាទហើយបោះឆ្នោតប្រសិទ្ធភាពខ្ញុំគិតថាពុំមានអីធំដុំទេនេះខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងតកតងទៅនឹងការផ្សព្វផ្សាយថ្ងៃនេះហើយថ្ងៃស្អែកអស់លោកអូស្រីជាប្រធានគណៈកម្មការខេត្តរៀបចំការបោះឆ្នោតអនុប្រធានឬក៏ប្រធានលេខាធិការឋាននឹងចូលរួមសិក្ខាសាលាដែលនឹងតកតងទៅនឹងអនុសាសន៍សម្រាប់រៀបចំបទជានីតិវិធីសម្រាប់ការបោះឆ្នោតតំណាងរាស្ត្រហើយអាចតែស្អែកនឹងមានអ្នកសួរយោបល់អីច្រើនហើយអស់លោកលោកស្រីណាដែលមានយោបល់អីចង់លើកឡើងឬចង់បំភ្លឺខ្លះព្រោះថាខ្ញុំគ្រាន់តែជាអ្នកនៅកណ្ដាលទេមិនមែនអ្នកកណ្ដាលជាក្រិតទេចាំនិយាយតែអ្នកនៅកណ្ដាលក្នុងការអនុវត្តហើយអស់លោកលោកស្រីដែលជាអ្នកដឹកនាំផ្ទាល់គ្រប់ក្រមផ្ទាល់ក្នុងការឃោសនានៅតាមរាជធានីខេត្តក្នុងការងារចាត់ចែងការបោះឆ្នោតនៅរាជធានីខេត្តហ្នឹងអាចកណីខ្លះអាចលើកសំណើណាសម្រាប់និយាយដើម្បីបំភ្លឺក្នុងអង្គប្រជុំ
ខ្ញុំសូមអរច្បល់ប៉ុណ្ណឹងហើយនៅទីបញ្ចប់សូមគោរពជូនពរអាយដាមអស់លោកលោកស្រីទាំងអស់សូមប្រកបដោយសុខភាពល្អនិងទទួលបានជោគជ័យក្នុងការងារប្រកាសបិទវគ្គផ្សព្វផ្សាយនៅពេលនេះសូមអរគុណបាទ